អញ្ចឹងឧទាហរណ៍ខ្ញុំចុចអានេះក៏ select យកវាចូលមកចុចហេតើបាត់ហើយតែបើយើងដាក់ចុងខាងនេះយើងចុច delete វាលុបពីឆ្វេងទៅស្ដាំវិញហេវាលុបដងមួយដែរប៉ុន្តែពីឆ្វេងទៅស្ដាំលើកលែងតែយើង select បាទយើងប្រើ backspace វាលុបពីស្ដាំទៅទៅឆ្វេងម្ដងមួយអក្សរម្ដងអក្សរដូចគ្នាមួយឆ្វេងមួយស្ដាំហ្នឹងសម្រាប់ delete ឥឡូវយក delete និង back ខុសគ្នាមិន ខុសគ្នាត្រង់ថានេះកាលណាតែយើងចុច backspace អាសញ្ញាព្រួយទៅឆ្វេងហ្នឹងណាវាលុបម្ដងពាក្យអញ្ចឹងប៉ុន្តែ delete វាមានន័យទាំងថាយើងលុបបើយើងដាក់ពីមុខចេះចុច delete វាអត់ទៅទេពេលអត់ទៅទេដោយសារវាលុបពីឆ្វេងទៅស្ដាំវិញវាផ្ទុយគ្នាតែយើងដាក់ឯនេះOK ដាក់ពីមុខវិញ អឺពីមុខវិញហើយ delete វាមានចេះវាដូចតែគ្នាទេតែមួយឆ្វេងមួយស្ដាំពេលយើង select ចេះ delete ទៅទាំងអស់តែពេលយើង select ចេះហើយយើងចុច backspace ទៅទាំងអស់ដូចគ្នាហ្នឹង OK វាដូចគ្នាទេតែមួយឆ្វេងមួយស្ដាំបើវាអត្ថប្រយោជន៍ការប្រើវាទៅតាមតម្រូវការរបស់យើងពេលណាយើងត្រូវការប្រើ delete ពេលណាយើងប្រើ backspace បើលុបមកពាក្យឬមកអក្សរមកអក្សរស្ដាំទៅឆ្វេងធម្មតាមិនដែលណាគេលុបពីច្រាស់ទេសរសេរអក្សរដូចគ្នាមែនទេយើងសរសេរដល់ចុងក្រោយត្រូវលុបវិញឡើយដាក់មករត់មកដាក់មកពីមុខទៅអីដាក់ cursor ពីមុខឲ្យលុប delete ទៅអីបើយើងប្រើ backspace ហើយហ្នឹងអញ្ចឹងអាហ្នឹងរបៀបលុប